លីនិកលេងឆាយឯកទេសសម្លាក់ឆ្អឹងជាជ្រៀងចម្រើននៃប្រទេសកម្ពុជាយើងរហូតដល់ប្រទេសបារាំងមានជួយដល់កម្ពុជាលើការគ្រប់គ្រងអគ្គិសនីទំហំទឹកប្រាក់ប្រមាណជាង28លានដុល្លារបាទច្រើនមែនទែនទីភ្នាក់ងារបារាំងសម្រាប់ការវិវត្ត AFD និងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានចុះលេខាលើកិច្ចព្រមព្រៀងហិរញ្ញវត្ថុសហប្រតិបត្តិការក្នុងទឹកប្រាក់ចំនួន 29.1 លានយូរ៉ូប្រមាណបាទស្មើនឹងប្រមាណជាង 32.6 លានដុល្លារអាមេរិកយោងតាមសេចក្តីប្រកាសរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានចេញផ្សាយលើបណ្ដាញសង្គមរបស់ខ្លួនបានដឹងថាក្នុងចំណោមអនុទានសម្បទាន25លានយូរ៉ូប្រមាណជាង28លានដុល្លារអាមេរិកពីភ្នាក់ងារបារាំងបាទសម្រាប់ការវិវត្តនៅហិរញ្ញវត្ថុអត់សំណងចំនួន 4.1 លានយូរ៉ូប្រមាណជា 4.6 លានដុល្លារអាមេរិកពីសហគមន៍អឺរ៉ុប EU សម្រាប់ហិរញ្ញវត្ថុលើគម្រោងធ្វើទំនើបកម្មលើប្រព័ន្ធបណ្ដាញបញ្ជូននិងចែកចាយដែលគម្រោងនេះមានទិសដៅក្នុងការពង្រីកនិងអភិវឌ្ឍប្រព័ន្ធគ្រប់គ្រងអគ្គិសនីឲ្យមានការវិវត្តទៅរកប្រព័ន្ធវៃឆ្លាតដែលគេហៅថា Smart Grid ដែលគេអាចសម្រួលយ៉ាងច្រើននៅក្នុងការគ្រប់គ្រងប្រព័ន្ធបណ្ដាញអគ្គិសនីទាំងមូលក៏ដូចជាបង្កើតប្រសិទ្ធភាពនិងនិរន្តរភាពការក្នុងការគ្រប់គ្រងថាមពលអគ្គិសនីនៅកម្ពុជាពិធីចុះហត្ថលេខាខាងលើត្រូវបានធ្វើឡើងរវាងលោកឧត្តមឧបនាយករដ្ឋមន្ត្រីអូនពាន់នីរ៉តរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោករីមីរីអូនាយកគ្រប់គ្រងទូទៅនៃភ្នាក់ងារបារាំងសម្រាប់ការវិវត្តនៅទីក្រុងប៉ារីសប្រទេសបារាំងលោកប៉ាន់យូរ៉ាំត្រៃបានបញ្ជាក់ថាសមិទ្ធផលជាផ្លែផ្កានៃការវិវត្តបច្ចុប្បន្នដែលកម្ពុជាទទួលបានគឺមិនអាចកាត់ផ្ដាច់ពីទូរនីតិយ៉ាងសកម្មរបស់ភាគីមិត្តក្នុងការចូលរួមដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាតាមរយៈកិច្ចសហប្រតិបត្តិការហិរញ្ញវត្ថុការផ្ដល់ឥណទានដែលមានភាពអំណោយនិងអនុគ្រោះខ្ពស់ជំនួយបច្ចេកទេសផ្សេងៗក៏ដូចជាកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មពេទ្យសេដ្ឋកិច្ចសង្គមកិច្ចអភិបាលកិច្ចនឹងការអភិវឌ្ឍលើវិស័យផ្សេងៗទៀតនៅកម្ពុជាជាដើមបាទអញ្ចឹងសង្ឃឹមថាឆ្នាំក្រោយมันមានបញ្ហាអគ្គិសនីដាច់ទេណាបាទអត់មានទេព្រោះយើងឥឡូវមានបារាំងជួយផងហើយយើងបានទិញកប៉ាល់ពីប្រទេសណានោះមកផងទេអត់យកវិញអត់យកវិញទេបាទបាទអញ្ចឹងលោកប្រិតអត់ទិញវិញទេអត់ទិញទេថ្លៃពេកហ៎បាទថ្លៃពេកអញ្ចឹងនឹងហើយអញ្ចឹងក្នុងនាមស្ថានីយ៍ទូតទានអឹមក៏ដូចជាក្នុងនាមប្រជាពលរដ្ឋកម្ពុជាសូមអរគុណទៅដល់ខាងភាគីបារាំងបានជួយជំរុញដល់កម្ពុជាបាទហើយ